ស្អាតអើយសែនស្អាតស្អាតម្លេះទេនេះគឺជាដើមឈើដែលដុះនៅលើផ្ទៃប្រាសាទណាបងប្អូនល្បីល្បាញមែនទែនណាថ្ងៃនេះគឺនាងខ្ញុំនាំអារម្មណ៍បងប្អូនដើរលេងជាមួយនឹងខ្ញុំចំនួន3ប្រាសាទទៀតមុននឹងត្រឡប់ទៅភ្នំពេញវិញហើយក៏មកហាត់ទឹកលេងនៅអូតែលនិងញ៉ាំអីពេលល្ងាចដើម្បីបញ្ចប់កម្មវិធីក្នុងថ្ងៃនេះផងដែរចេញពីប្រាសាទមួយទៅប្រាសាទមួយពីប្រាសាទមួយទៅប្រាសាទមួយថ្ងៃនេះអស់ដៃអស់ជើងគួសមដែរបងប្អូនអើយពេលវេលាខ្លីពេកអញ្ចឹងហើយដើរលេងសម្រុកតែម្ដងតែយ៉ាងហោចណាស់ក៏នាងខ្ញុំមានភាពសប្បាយរីករាយនិងមានការចងចាំល្អល្អជាមួយនឹងគ្រួសារផងដែរជិះបដើគយគុណទេសភាពតាមផ្លូវបដើតិចចិត្តទៅបងប្អូនស្អាតអូឥឡូវនេះនាងខ្ញុំមកដល់ប្រាសាទនាគពន់ចាំទៅតាមដានសម្រាប់ប្រាសាទនាគពន់ជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនអើយផ្លូវចូលគេគឺមានស្រះឈូកអមសងខាងផ្លូវទៀតនៅនេះបើសិនបើគេឲ្យបង្ហោះ drone ពីលើវិញមិនដឹងថាស្អាតដល់កម្រិតណាបើបានជិះទូកនៅលើបឹងឈូកនឹងឬក៏ស្រះឈូកនឹងទៀតកាន់តែស្រស់ស្អាតទៀតហើយបងប្អូនអើយឥឡូវនេះនាងខ្ញុំធ្វើដំណើរដើរចូលទៅខាងក្នុងផ្លូវដូចជាវែងដែរបងប្អូនគេធ្វើស្ពានដើរនេះស្អាតបោះគេមែនតែនហ្មងណាខ្យល់ក្តៅលហើយល្វិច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 មកនិយាយទៅនឹងខ្ញុំកំពុងតែក្តៅស្អុះបែកញើសផងដល់ពេលដើរកាត់ខ្យល់អញ្ចឹងទៅកាន់តែស្រស់ស្រាយតែម្ដងណាហើយស្រូបក្លិននឹងខ្យល់អាកាសដ៏បរិសុទ្ធនៃបឹងឈូកនេះបងប្អូនអត់ដឹងបឹងដឹងស្រះហើយណាបងប្អូនសូមអធិស្ឋានផងបើនឹងខ្ញុំនិយាយខុសតោះអីឥឡូវនេះដើររៀងឆ្ងាយដែរអញ្ចឹងហើយឈរគយគុណទេសភាពស្រះឈូកនេះបន្តិចសិនណាបងប្អូនឃើញឈូកដុះមកនឹងខ្ញុំក៏ប្រាប់កូនពៅដូចជំរាបបងប្អូននៅវីដេអូមុនមុនអញ្ចឹងកូនពៅនឹងខ្ញុំអត់ស្គាល់ផ្កាឈូកអត់ស្គាល់អីទេអញ្ចឹងមកដល់កន្លែងស្រះឈូកនេះក៏ឃើញឈូកឃើញអីទៅចារៀបរាប់ប្រាប់គាត់ទៅថាហ្នឹងហើយគឺជាឈូកដែលកូនឃើញនៅអូតែលដែលគេរៀបចំនឹងឯងគាត់ភ្ញាក់ផ្អើលគាត់ថាមិនអត់ដូចគ្នាអូយក្មេងមែនបងប្អូនអើយដោយសារនៅអូតែលគេបត់ជាផ្កាអញ្ចឹងណាដល់ឃើញផ្កាឈូកនេះវាកំពុំទៅកូនបើនឹងឆ្ងល់ទៀតនិយាយទៅក្មេងប្រកែឆ្ងល់ណាស់រលឹករំចង់ប្រណាស្មោះត្រង់ខ្ញុំយកធ្វើជាគូមកដល់កន្លែងនេះកំពុងតែឈរគយគុណស្រះឈូកដ៏រីករាយតិចចិត្តតិចអារម្មណ៍នឹងក៏មានហ្វេនហ្វេនមកហៅស្គាល់នឹងខ្ញុំភ្ញាក់ព្រឺតបងប្អូនអើយថាតើមកនឹងលែងមានអ្នកស្គាល់ហើយពីព្រោះអត់សូវមានមនុស្សដែរដល់ពេលមកដល់តាំងពីចូលដល់ដើមផ្លូវមានបងប្អូនស្គាល់នឹងខ្ញុំចឹងណាហើយក៏ថតរូបជាអនុស្សាវរីយ៍ជាមួយគាត់ទាំងអស់គ្នាផងដែរសុំរើយសុំរើយឌីនិយាយពីថាមកដើរលេងនេះដើរលេងសាហាវហ្មងដើរលេងរបស់គេមែនបងប្អូនអើយមកដើរអញ្ចឹងបានសប្បាយដើរឡើងឡើងក្រំបិលពេញខ្នងអើយហើយបងនិយាយពីខ្មៅវិញមកកណាត់មកកណាត់បច្ចេញសាច់ធំណាខ្មៅកង់កង់មកកណាត់ធំនឹងហ្មងណាបងប្អូននៅស្រុកយើងមកខែនេះប៉ប៉ុណ្្នឹងបើមកខែចែកទៀតដឹងយ៉ាងណាទេបងប្អូនហើយចឹងមកនាងខ្ញុំអត់សូវចង់មកឲ្យខែចែកតាមពិតមិនមែនថាមិនចង់ទេចង់មកពេលចូលឆ្នាំដែរបងប្អូនអើយប៉ុន្តែដោយសារក្តៅពេកខ្លាចឈឺអញ្ចឹងហើយបានអត់សូវហ៊ានមកតែតាមពិតគឺចង់ណាស់បងប្អូនអញ្ចឹងចាំមើលឱកាសណាមួយផ្សេងទៀតណាចាចាំសម្រាប់ចិត្តឲ្យស្រួលមកពេលចូលឆ្នាំម្ដងឥឡូវមកអង្គុយលេងឈរលេងកន្លែងនេះដោយបងប្អូនបានឃើញអញ្ចឹងខ្ចល់ទៅហើយស្រួលមែនតើហ្មងណាអញ្ចឹងហើយអង្គុយនឹងចង់ងោកបានងើបឈរដើរវិញបងប្អូនអើយឥឡូវដើរចូលទៅខាងក្នុងជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនផ្លូវដើរចូលទៅខាងក្នុងគេរៀបស្ពានឈើនេះស្អាតមែនតើហ្មងណា
មកដល់កន្លែងប្រាសាទនេះពន់នេះអត់សូវមានឃើញប្រាសាទធំធំអីទេបងប្អូនឃើញមានប្រាសាទកដាលទឹកនេះមួយចាមើលទៅដូចវាមានឯករាជ្យយើងអញ្ចឹងនិយាយទៅស្អាតម្យ៉ាងដែរចានៅកដាលទឹកអញ្ចឹងណាហើយនៅជុំពាត់ហ្នឹងគឺអត់ឃើញមានប្រាសាទអីផ្សេងផ្សេងទៀតទេឬក៏នាងខ្ញុំអត់បានដើរទៅខាងក្នុងទៀតអីក៏មិនដឹងដែរណាបងប្អូនដើរបានត្រឹមខាងក្រៅហ្នឹងដោយសារពេលវេលាខ្លីបន្តិចញុចពេកដែរអញ្ចឹងហើយឃើញមានតែប៉ុណ្្នឹងក៏ដើរតែប៉ុណ្្នឹងទៅមកដើរលេងតាមប្រាសាទផ្សេងផ្សេងនៅសៀមរាបនេះបងប្អូនឃើញមានវល់ឈើនេះដុះតោងគ្នាដូចតោងអញ្ចឹងស្អាតតែមានតែនៅសៀមរាបទេដែលមានអាវល់ឈើតោងហ្នឹងដែរនាងខ្ញុំមកលេងឃើញនៅខេត្តផ្សេងផ្សេងក៏នាងខ្ញុំអត់ដឹងដែរណាបងប្អូនប៉ុន្តែនាងខ្ញុំនិយាយនេះគឺនៅខេត្តសៀមរាបហ្នឹងទៅប្រាសាទណាក៏ឃើញមានដែរវល់ឈើដែលតោងចាពួកពីមួយទៅមួយសម្រាប់ឲ្យយើងអង្គុយយោលេងណាអូនិយាយទៅនៅខេត្តសៀមរាបនេះគឺថាអស្ចារ្យមែនទែនណាបងប្អូនទឹកដីមួយនេះដើរទៅកន្លែងណាក៏ស្រស់ស្រាយដែរឃើញសុទ្ធតែធម្មជាតិបន្ទាប់ពីចេញពីប្រាសាទនាគពន់វិញនឹងហើយនឹងជិះបន្តដំណើរទៅប្រាសាទមួយទៀតគឺប្រាសាទតាសោមអូនឹងខ្ញុំអត់ដែរឮឈ្មោះសោះប្រាសាទតាសោមនេះណាអញ្ចឹងចាំទៅតាមដានទស្សនាទិដ្ឋភាពប្រាសាទនឹងទាំងអស់គ្នាជាមួយនឹងខ្ញុំជិះតាមផ្លូវពូញញ៉ាក់ដល់ហើយក៏ផ្លែងលេងនៅលើទុកទុកនឹងដើម្បីបង្កើនភាពរីករាយនឹងបងប្អូនកុំប្រកែកប្រកាន់ណានេះឥឡូវនេះខ្ញុំបានមកដល់ប្រាសាទតាសោមនឹងហើយបងប្អូនចង់ដឹងថានៅខាងក្នុងស្រស់ស្អាតបែបណាកុំភ្លេចតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាគ្រាន់តែខ្លោងទ្វារនឹងក៏ស្រស់ស្អាតប្រណិតបាត់ទៅហើយបងប្អូននៅបន្តិចនឹងចូលមកដល់គឺឃើញមានក្បូរក្បាច់រចនាចាល្អប្រណិតមែនទែនបើតាមនឹងខ្ញុំមើលទៅដូចជាចាគេហៅថាបុព្វបុរសយើងជំនាន់មុនណាព្រួតដៃគ្នាការពារទឹកដីបងប្អូនចានេះនឹងខ្ញុំមើលទៅឃើញអញ្ចឹងប៉ុន្តែធាតុពិតនៃយ៉ាងណាក៏នឹងខ្ញុំអត់ដឹងដែរពីព្រោះដូចជំរាបបងប្អូនអញ្ចឹងអត្តន័យមួយមួយនៅលើផ្ទាំងប្រាសាទនិងជញ្ជាំងរួមទាំងកំពូលប្រាសាទអីហ្នឹងគឺសុទ្ធតែមានអត្តន័យផ្សេងផ្សេងពីគ្នាដែលយើងមិនអាចយល់អស់ហ្នឹងណាប៉ុន្តែតាមអ្វីដែលយើងឃើញអ្វីដែលយើងគិតហ្នឹងគឺវាស្រៀងស្រៀងអញ្ចឹងដែរចាមើលទៅណាឥឡូវនេះគឺនឹងខ្ញុំថតទិដ្ឋភាពនៅខាងក្រៅហ្នឹងឲ្យបងប្អូនបានឃើញបន្តិចសិនមុននឹងដើរចូលទៅខាងក្នុងនៅខាងក្នុងក៏នឹងខ្ញុំគិតថាអត់មានអីច្រើនដែរព្រោះប្រាសាទនេះមើលទៅដូចរឿងទូចដែរបងប្អូនអត់ដូចប្រាសាទមុនៗដែរនឹងខ្ញុំដើរថតបង្ហាញបងប្អូននឹងទេគឺធំធំហើយក្បូរក្បាច់រចនាក៏ស្អាតខ្លាំងដែរនៅខេត្តសៀមរាបនេះមិនថាប្រាសាទទូចឬក៏ប្រាសាទធំទេបងប្អូនគឺសុទ្ធតែស្អាតស្អាតទាំងអស់ហើយនាងអប្សរានៅលើជញ្ជាំងប្រាសាទហ្នឹងក៏មានរូបខុសៗគ្នាដែរណាបងប្អូនប្រាសាទមួយពីប្រាសាទមួយគឺអត់ដូចគ្នាទេនាងខ្ញុំមើលមុខនាងអប្សរាខ្លះរាងកាចនាងអប្សរាខ្លះមុខរាងស្លូតញញឹមប្រព្រំប្រព្រាយអញ្ចឹងណាអូនិយាយទៅដើរតាមជញ្ជាំងប្រាសាទមួយមួយពេលមើលរូបនាងអប្សរាទៅបានដឹងថាមិនដូចគ្នាទាល់តែសោះទឹកមុខគឺផ្សេងផ្សេងគ្នាសំបីតែការស្លៀកពាក់ការញញឹមចាក្បាច់រាំក៏ផ្សេងផ្សេងគ្នាទៅតាមប្រាសាទដែរនិយាយទៅពេលបានមកខ្លួនឯងហើយសង្កេតមើលលើផ្ទាំងជញ្ជាំងប្រាសាទហ្នឹងបានដឹងថាខុសគ្នាសំបីតែក្បូរក្បាច់រចនានិងការរៀបចំឆ្លាក់នៅលើជញ្ជាំងប្រាសាទបងប្អូនក៏មានរបៀបហើយនឹងការធ្វើហ្នឹងផ្សេងផ្សេងគ្នាដែរតាមឈ្មោះប្រាសាទអញ្ចឹងណាមកខ្លួនឯងមើលបានដឹងបងប្អូននឹងខ្ញុំរៀបរាប់អញ្ចឹងក៏បងប្អូនអត់យល់ពីអត្តន័យនឹងខ្ញុំចង់និយាយពីអីច្បាស់ដែរដល់ពេលបងប្អូនមកឃើញខ្លួនឯងបានព្រឺសម្បល់ហ្មងពេលខ្លះដើរតាមប្រាសាទមួយមួយគិតថាប្រាសាទដូចតែគ្នាថ្មបាយក្តាំងដូចតែគ្នាក៏ប៉ុន្តែធាតុពិតគឺអត់ដូចគ្នាទាល់តែសោះបងប្អូនដូចនឹងខ្ញុំជម្រាបអញ្ចឹងទាំងការក្បូរក្បាច់រចនាឆ្លាក់លើជញ្ជាំងហើយនឹងប្រាសាទផ្សេងៗមានទូចមានធំនឹងពេលមកបានដឹងថាអត់ដូចគ្នាទេស្អាតមួយបែបម្នាក់ណា
ឥឡូវនេះខ្ញុំធ្វើដំណើរទៅប្រាសាទមួយទៀតគឺប្រាសាទតាព្រំដែលមានភាពល្បីល្បាញដល់ថ្នាក់តារា Hollywood Angelina ទៅថតដល់បងប្អូនដែលមានដើមឈើដុះនៅលើប្រាសាទហ្នឹងណាជិះតាមផ្លូវមកក៏ឃើញមានគេស្ទូងមានអីចឹងទៅអីយ៉ាម្យ៉ាងដែរនឹងខ្ញុំខានឃើញគេស្ទូងចឹងយូរហើយបែបលក្ខណៈនៅខ្មែរហើយក៏ឃើញប្រាសាទផ្សេងផ្សេងនៅជិតជិតនឹងទៀតស្រស់ស្អាតមែនទែនប្រាសាទនេះនឹងខ្ញុំអត់បានឈប់ពេលដោយសារថាមើលទៅក៏អត់មានអីដែរខ្ជិលឈប់ចុះថតទៀតចឹងល្ងាចហើយដែរចឹងណាបងប្អូនហៀងហត់ដែរហើយកូនបើនឹងក៏ល្អូល្អែតាមផ្លូវរហូតអញ្ចឹងម្ល៉េះហើយអត់បានឈប់ថតទេប្រាសាទទុយទុយនៅចិត្តនេះហ៎គ្រាន់តែថតពីចង្ងាយបងប្អូនបានឃើញអញ្ចឹងណាស្អាតទៅនេះមកខេតសៀមរាបសុបាយចិត្តដោយសារជិះទៅណាក៏មានធម្មជាតិទៅណាក៏មានធម្មជាតិដើមឈើវិញខ្ពស់ធំស្រឡះស្រឡះត្រង់ត្រង់ផ្លឹងហើយមានទឹកមានព្រៃព្រឹក្សាលតាវល់អញ្ចឹងណាបងប្អូនធ្វើឲ្យនាងខ្ញុំមានអារម្មណ៍ថាចង់មករស់នៅខេត្តសៀមរាបនេះមែនទែនហ្មងដោយសារនាងខ្ញុំចូលចិត្តធម្មជាតិណាអញ្ចឹងហើយពេលឃើញធម្មជាតិស្រស់ស្អាតអញ្ចឹងគឺមានអារម្មណ៍ថាចង់នៅនេះឥឡូវនាងខ្ញុំមកដល់ប្រាសាទតាព្រំឯចូលទៅខាងក្នុងជាមួយនាងខ្ញុំចូលមកដល់គឺនាងខ្ញុំឃើញសត្វនេះបងប្អូនអានេះនាងខ្ញុំហៅមរើមព្រះតើបងប្អូនហៅសត្វអ្វីដែរប្រហែលជាហៅខុសៗគ្នាទៅតាមតំបន់មើលទៅអាសត្វនេះគេហៅថាសត្វជើង1000ណាតែនាងខ្ញុំមិនដឹងថាជើង1000មែនអត់មើលទៅដូចច្រើនមែនតើបងប្អូនធៀបពិតយ៉ាងណាក៏អត់ដឹងដែរប៉ុន្តែលឺចាស់ចាស់និយាយថាជើង1000សត្វមរើមព្រះនឹងគ្រាន់តែឃើញនឹងព្រឺក្បាលខ្ញាក់ខ្ញាក់ហ្មងហើយសោះគេឃើញនឹងខ្ញុំថតមកថតដែរសត្វនឹងបងប្អូនឆ្ងល់ហើយសួរនឹងខ្ញុំថានឹងសត្វអីគេនឹងខ្ញុំក៏រៀបរាប់ប្រាប់តាមនឹងទៅនេះបងប្អូនឃើញដូចនឹងខ្ញុំអត់រាល់កន្លែងនៅខេត្តសៀមរាបគ្រប់ប្រាសាទទាំងអស់គឺចូលមកដីស្រឡះធំធំហើយមានដើមឈើខ្ពស់ខ្ពស់អមព័ទ្ធសងខាងផ្លូវចូលអូយពិតជាស្រស់ស្អាតខ្លាំងមែនទែនថាដូចនៅក្នុងរូបគំនូរដែលគេគូរអញ្ចឹងបងប្អូនណាយអញ្ចឹងហើយបានវិចិត្រករយករូបទាំងអស់នឹងទៅគូរមើលទៅដូចរំភើបរន្ធត់និយាយថាអារម្មណ៍ស្រស់ស្រាយហ្មងពេលឃើញផ្ទាំងគំនូរមួយមួយណាហើយដល់ពេលបានមកឃើញផ្ទាល់ខ្លួនឯងចេះទៀតគឺអារម្មណ៍នឹងអត់នៅក្នុងខ្លួននេះនិយាយមែនបងប្អូនពេលមកដល់ឃើញចឹងឡើងព្រឺសបល់ហ្មងហើយរំភើបក្តុកក្តួលណាសម្រាប់នាងខ្ញុំចូលមកដល់ឃើញដើមច្បក់នេះធំខ្ពស់ហើយស្អាតមែនទែនអាយុកាលក៏មិនតិចដែរបងប្អូនអើយហើយបើរឹសដើមវិញនឹងក្រៅទេតែនិយាយពីដើមគឺអត់ងាប់ទេណាផ្លែនៅតែផ្លែយ៉ាងយ៉ាងនឹងហើយដើមនៅខេត្តសៀមរាបនេះដើមឈើភាគច្រើនណាបងប្អូនតាមប្រាសាទមួយមួយនិយាយទៅគឺពណ៌ឡើងសសឡើងថ្លាស្អាតមែនទែនដោយសារនៅខេត្តសៀមរាបនៅធម្មជាតិច្រើនណាអញ្ចឹងអត់សូវមានជាតិពុលម្ល៉ោះហើយនឹងដើមឈើគឺដុះអត់ខ្មៅទេចានៅតែសស្អាតអញ្ចឹងណាសំខាន់ជាងគេនឹងខ្ញុំឆ្ងល់ថាហេតុអីបានដុះត្រង់ត្រង់ស្អាតអញ្ចឹងណាបងប្អូនហើយដើមមួយមួយក៏មិនមែនទូចដែរធំធំណាដើមច្បក់នេះផ្លែញ៉ាំអត់បានបើញ៉ាំបានមិនឆ្ងាញ់ហើយអីវិញទេបងប្អូនហើយល្អដល់ហើយបើគិតមកដល់ឈ្មោះប្រាសាទតាព្រំភាគច្រើនគឺមានបងប្អូនស្គាល់ច្រើនមែនទែនជាប្រាសាទមួយដែលល្បីល្បាញនិងស្រស់ស្អាតល្បីជាងគេគឺមានដើមឈើដុះពីលើហ្នឹងបងប្អូនគេហៅប្រាសាទដើមឈើដុះហ្នឹងនិយាយទៅល្បីខ្លាំងប្រាសាទនេះស្រស់ស្អាតនឹងខ្ញុំក៏ស្រឡាញ់ចូលចិត្តដែរបានមកថតបង្ហាញជូនបងប្អូនឲ្យបានឃើញជាមួយនឹងខ្ញុំហ្នឹងប្រាសាទតាព្រំនេះកាលពីដើមគឺគេហៅឈ្មោះតាមសំស្ក្រឹតហ្នឹងមានឈ្មោះថារាជវិហារហើយបានកសាងឡើងនៅក្នុងឆ្នាំ1186បើធៀបមកដល់បច្ចុប្បន្នគឺមានអាយុកាល800ឆ្នាំជាងហើយបងប្អូនអើយសាងសង់ឡើងដោយព្រះបាទជ័យវរ្ម័នទី7យើងនឹងឯងបងប្អូនអើយវីរៈបុរសតាមកពិតទៅប្រាសាទតាព្រំនេះក៏មានប្រវត្តិសាច់រឿងដែរតើហេតុអីបានព្រះបាទជ័យវរ្ម័នណាសាងសង់ប្រាសាទនេះឡើងបងប្អូនតែដូចនឹងខ្ញុំជម្រាបចឹងប្រសិនបើបងប្អូនចង់ដឹងជ្រាបច្បាស់ពីប្រវត្តិប្រាសាទមួយមួយបងប្អូនអាចចូលអត្ថបទ Google មើលក៏បានចាឬក៏អាច
ទិញជាសៀវភៅប្រវត្តិសាស្ត្ររបស់ប្រាសាទមួយមួយយកទៅអានក៏បានដែរសម្រាប់នាងខ្ញុំដូចនាងខ្ញុំជម្រាបបងប្អូនដែរដែរចឹងទោះបីដឹងខ្លះៗក៏អត់ហ៊ានរៀបរាប់អីច្រើនជ្រាលជ្រៅដែរមកពីខ្លាចខុសដែរបងប្អូនអញ្ចឹងហើយយើងមើលដឹងពេលខ្លះនិយាយទៅក៏វាអត់ reflect ណាបងប្អូនហ្នឹងហើយអញ្ចឹងក៏សូមអធិស្ឋានផងដូចនាងខ្ញុំជម្រាបចឹងបើសិនជាចង់ដឹងជ្រាបច្បាស់ពីព័ត៌មានលម្អិតនិងប្រវត្តិសាស្ត្រដែលបានចងក្រងពីប្រាសាទមួយមួយហ្នឹងបងប្អូនអាចទិញសៀវភៅមើលបានណាចាដើមឈើដុះស្អាតណាបងប្អូនអើយល្បីល្បាញណាពេលឃើញគេមកថតចឹងនិយាយពីនាងខ្ញុំជ្រួលជ្រើមតាមពិតមិនមែនមិនធ្លាប់មកថតទេធ្លាប់បងប្អូនតែគ្រាន់តែខានមកយូរដល់ពេលអញ្ចឹងហើយជ្រួលជ្រើមដែរហ្នឹងហើយមានបងប្អូនខ្លះឃើញវីដេអូនាងខ្ញុំហ្មងអញ្ចឹងហើយគាត់បាននិយាយថាគាត់នៅស្រុកគេយូរហើយខានមកលេងស្រុកខ្មែរយូរហើយអញ្ចឹងប្រសិនបើបងប្អូនមានឱកាសឆ្លៀតមកលេងមកបងប្អូននៅស្រុកខ្មែរយើងឥឡូវអភិវឌ្ឍល្អណាហើយសុបាយទៀតមកលេងទៅអត់ខកបំណងទេជាពិសេសគឺខេត្តសៀមរាបនឹងតែម្ដងនៅមានធម្មជាតិច្រើនហើយស្រស់ស្អាតជាតំបន់ដែលអភិរក្សនិងអភិវឌ្ឍផងដែរអញ្ចឹងហើយគឺស្រស់ស្អាតដែរបងប្អូនមកលេងពិតជាមិនខកបំណងទេមានអីដើរលេងខែភ្លៀងចេះស្រួលម្យ៉ាងដែរបងប្អូនអើយស្ងាត់ស្រួលបើដើរលេងខែបុណ្យខែទៀនវិញបាច់ទេខែសៀមរាបនេះហ៎មនុស្សណែនណាន់តាន់តាប់តែម្ដងបងប្អូនឃើញនេះក្បាច់ក្បូររចនានៅតាមជាងប្រាសាទដែលនាងខ្ញុំកំពុងតែឈរថតបង្ហាញជូនបងប្អូននឹងគឺលេចធ្លោស្អាតមែនទែនហ្មងបានមកហើយចង់មកទៀតមិនចង់ឃ្លាតពីអរនឹកស្រមៃជួបនេត្រាចិន្តាមិនអស់អាឡ័យអានេះបាត់នឹងខ្ញុំច្រៀងខ្លួនឯងណាបងប្អូនគាត់នឹងយកទំនុកភ្លេងមេឡាឌីតាមបទចំនួនដើមអញ្ចឹងណានិយាយមែនបងប្អូនអើយមកខេត្តសៀមរាបនេះហើយគឺអត់ចង់ត្រឡប់ទៅវិញទេនៅពេលដែលដឹងថាអស់ពេលវេលាត្រូវទៅស្រុកប្រាំងវិញគឺកាន់តែអាឡ័យអញ្ចឹងណាដោយសារដើរលេងតែមួយថ្ងៃនឹងទៀតស្អែកនឹងខ្ញុំត្រូវត្រឡប់ទៅភ្នំពេញវិញហើយបងប្អូនអើយនឹងខ្ញុំមកមានរយៈពេលកំណត់អញ្ចឹងណាអញ្ចឹងហើយមិនចេះតែមកតាមចិត្តយើងបានទេអញ្ចឹងបានពេលខ្លះបងប្អូននៅស្រុកគេអត់ងាយបានមកលេងហ្នឹងណាដោយសាររវល់អញ្ចឹងណាតាមពិតនឹងខ្ញុំអាឡ័យអត់ចង់ត្រឡប់ទៅវិញទេដោយសារមិនទាន់ដើរលេងគ្រប់កន្លែងដែលចង់ទៅណានឹងខ្ញុំត្រូវទៅភ្នំកលែនមួយទៀតប៉ុន្តែអស់ពេលហើយបងប្អូនអើយអញ្ចឹងមកបានប៉ុណ្ណាគឺយកប៉ុណ្្នឹងអញ្ចឹងទៅបើនិយាយពីមេឃវិញកំពុងតែដើរថតតាមប្រាសាទនឹងគឺថាក្តៅឡើងហប់បងប្អូនហើយខ្យល់ក៏ខ្យល់រៀងចង់ភ្លៀងដល់ពេលគ្រាន់តែថតចប់ពុបចូលក្នុងទុកទុកភ្លៀងភ្លៀងឈូហ្មងនិយាយពីហេងហេងឥឡូវនេះនឹងខ្ញុំធ្វើដំណើរទៅអូតាលវិញហ៎បងប្អូនព្រោះល្ងាចហ៎ម៉ោង5កន្លះហើយអញ្ចឹងទៅសម្រាកបន្តិចណាថាមកអូតាលសម្រាកបន្តិចមុននឹងទៅញ៉ាំអីពេលល្ងាចឥឡូវគ្មានបានសម្រាកទេបងប្អូនហើយកូនបើចង់ងូតទឹកពីស៊ីនលេងនោះហើយស្វាមីនឹងខ្ញុំក៏គាត់ចង់លេងទឹកពីស៊ីនដែរដោយសារថាថ្ងៃនេះថ្ងៃចុងក្រោយហើយតាំងពីមកអត់ទាន់បានហែលទឹកលេងទេអញ្ចឹងកូនបើនឹងប៉ាប៉ានឹងចង់លេងទឹកអញ្ចឹងណាអញ្ចឹងក៏ហៅនឹងខ្ញុំចុះដែរទៅដបងនឹងខ្ញុំថាមិនងូតទេថាថតប៉ាកូនគេនឹងទៅតែដល់ពេលស្វាមីថាចុះមកចុះមកលេងទាំងអស់គ្នាចាហើយម្យ៉ាងលេងទឹកអញ្ចឹងទៅវាបើកកាពះផងដើម្បីឲ្យល្ងាចនឹងឃ្លានគឺញ៉ាំបាយឆ្ងាញ់អញ្ចឹងណាបងប្អូនហើយល្ងាចនេះគឺមិនទៅណាឆ្ងាយអីទៀតទេនៅញ៉ាំអីនៅចិត្តចិត្តអូតាលនឹងឯងបងប្អូនអើយកំរងគឺថាចង់ញ៉ាំអ្វីដែលចង់ញ៉ាំហ្នឹងគិតឲ្យអស់ហើយអញ្ចឹងលេងទឹកឲ្យរួចរាល់ហ្នឹងឡើងទៅងូតទឹកសម្អាតខ្លួនឲ្យអស់បានចាប់ផ្ដើមទៅរកអីញ៉ាំនៅក្បែរក្បែរអូតាលនឹងឯងនិយាយទៅកូនបើនឹងសុបាយណាបងប្អូនអើយបាននឹងខ្ញុំចុះងូតទឹកជាមួយនឹងគេសុបាយអូគេនិយាយតែដូចជម្រាបបងប្អូនមិញនឹងអញ្ចឹងថាអត់ងូតទៅថាអង្គុយមើលប៉ាកូនអញ្ចឹងណាដល់តែពេលស្វាមីនឹងខ្ញុំឲ្យកូនបើហៅទៅក៏ចុះលេងជាមួយទៅសុបាយទាំងអស់គ្នាដែរ
មានអីដល់ពេលចុះងូតទៅសុបាយសឹងអីនឹងសុបាយជាងប៉ាប៉ាហើយនឹងកូនទៀតកូនបើនឹងខ្ញុំមកឃើញនៅស្រុកខ្មែរនៅរីសតហើយនឹងតាមអូតែលអីមានអាងទឹកនឹងបងប្អូនអញ្ចឹងទៅសុំឲ្យប៉ាប៉ាទៅស្រុកប្រាំងវិញនឹងជីកអាងទឹកមួយប៉ុន្តែប៉ាប៉ាបញ្យល់ប្រាប់ថានៅស្រុកប្រាំងនឹងជីកអាងទឹកនឹងអស់ថ្លៃខ្លាំងណាស់ហើយណាវិញមួយទៀតជីកហើយនឹងត្រូវបង់ពុនទៀតបង់ពុននឹងថ្លៃណាបងប្អូនអាងទឹកនៅស្រុកគេចាបង់ពុនបង់អីទៅក៏ខ្ជិលណាបងប្អូនអញ្ចឹងហើយពេលមួយឆ្នាំមួយឆ្នាំខែក្តៅនឹងខ្ញុំដាក់តែពីស៊ីនផ្លាស្ទិកទេយើងលេងមួយឆ្នាំម្ដងទៅបើវាធ្លុះធ្លាយអីយើងក៏បោះចោលទៅណាហ្នឹងហើយវាអត់មានបញ្ហាអីមិនបាច់បងពុនមិនបាច់អីញ៉ៃញ៉ៃចឹងទៅនិយាយទៅនៅស្រុកគេធ្វើអីក៏ពុនដែរបងប្អូនគេធ្វើតាមច្បាប់ទម្លាប់ចឹងណាចាឥឡូវនេះប៉ាប៉ាហើយនឹងកូនណាប៉ាប៉ាចង់បរៀនកូនឲ្យហែលទឹកកូនបើនឹងខ្ញុំទៅចាប់ផ្ដើមរៀនហែលទឹកទេប៉ុន្តែចេះហែលគួសមដែរហ្នឹងគាត់តែគ្នាវាមិនទាន់ចំណាប់ឥឡូវនេះមើលដូចកែបទុំលើអាចគោចឹងបងប្អូនអើយកដូបលើប៉ាប៉ានេះហ្នឹងហើយឥឡូវនេះខ្ញុំហៅឡើងទៅលើវិញហើយដោយសារហាលទឹកនឹងរៀងយូរគួសមដែរហើយវីដេអូនេះធ្វើរៀងកាត់កាត់បង្ហាញបងប្អូនផងកន្លែងហាលទឹកនឹងណាអញ្ចឹងហើយឥឡូវដល់ពេលត្រូវទៅងូតទឹកសម្អាតខ្លួនដើម្បីទៅរកអីញ៉ាំពេលល្ងាចរៀងឃ្លានទាំងអស់គ្នាដែរបងប្អូនអើយហើយកូនបើនឹងមុនហៅឡើងនឹងមិនចង់ឡើងទេនៅសុបាយណូមកឥឡូវនេះខ្ញុំបានដើរមកដល់កន្លែងញ៉ាំអីហើយចាកន្លែងលក់លតឆាកឆាយចៀនអីហ្នឹងបងប្អូនដូចកាលពេលមកថ្ងៃដំបូងថតនៅនឹងបង្ហាញបងប្អូនអញ្ចឹងនេះខ្ញុំញ៉ាំនៅនឹងត្រូវមាត់ទៅអញ្ចឹងហើយមកញ៉ាំនឹងទៀតអញ្ចឹងទៅឡើងម្ចាស់ហាងគេចូលខមមិនណាបងប្អូនអើយគាត់ឃើញនឹងខ្ញុំញ៉ាំឆ្ងាញ់ត្រូវមាត់អញ្ចឹងគាត់ក្នុងនាមជាអ្នកលក់ក៏គាត់សប្បាយចិត្តដែរមែនបងប្អូនលតឆាកឆាយគាត់ជាពិសេសទឹកត្រីធម្មតាគ្រឿងចៀនគ្រឿងឆាហ្នឹងដែរប្រើទឹកត្រីតែទឹកត្រីអន់គឺអន់ហើយហើយបើទឹកត្រីឆ្ងាញ់គឺឆ្ងាញ់ហើយទឹកត្រីខាងគាត់នេះមិនសូវផ្អែមខ្លាំងពេកបើទឹកត្រីលតឆាកន្លែងខ្លះនឹងខ្ញុំញ៉ាំផ្អែមមែនតើដូចជម្រាបបងប្អូនដែរដែរអញ្ចឹងម្ហូបនៅស្រុកខ្មែរយើងភាគច្រើនធ្វើផ្អែមផ្អែមណាបងប្អូនអើយអត់ដឹងថាយ៉ាងម៉េចដែរដល់ពេលយើងទៅលបញ៉ាំផ្អែមអញ្ចឹងវាទៅជាធ្លាប់ហើយញ៉ាំផ្អែមពេកប្រៃពេកគឺសុខភាពអត់ល្អទេញ៉ាំបដើមើលមេឃបដើភ្លៀងមកទៀតហើយបងប្អូនអើយនិយាយពីភ្លៀងហើយភ្លៀងមកដល់លេងខែភ្លៀងភ្លៀងអញ្ចឹងហ្មងអានេះលតឆានឹងខ្ញុំហៅនិយាយទៅហៅកឆាយញ៉ាំជាមួយគ្នាផងហើយនឹងលតឆាម្នាក់ម្ចាស់ម្នាក់ម្ចាស់បើកូនបើនឹងខ្ញុំវិញគឺឃ្លានគ្នាដល់លេងតាមប្រាសាទហត់ផងហើយហែលទឹកមិញបើកាពះផងបងប្អូនអ្នកម្ចាស់នឹងញ៉ាំចង់អស់ណានេះបងប្អូនវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរចាំជួបនឹងខ្ញុំនៅថ្ងៃស្អែកបន្តបន្ទាប់ទៀតណាអរគុណច្រើនជម្រាបលា